សូមស្វាគមន៍មកកាន់ Channel មេសាសនរបស់ខ្ញុំសូមចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតពី Channel របស់ខ្ញុំសូមអរគុណបាទសូមជំរាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំសូមលើកយកនៅ app មួយដែលមានឈ្មោះថា mmetfone app នេះគឺជា app របស់ក្រុមហ៊ុន mmetfone ហើយ app នេះផងដែរអាចធ្វើឲ្យវាអាចសម្រួលដល់បងប្អូនទាំងអស់គ្នាធ្វើការទស្សនាឬក៏មើលនៅគម្រោងជាច្រើនហើយក៏ជា app មួយដែលអាចឲ្យបងប្អូនទាំងអស់គ្នាត្រួតពិនិត្យនៅលុយដែលបងប្អូនបានដូរឬក៏លុយដែលបងប្អូនមិនទាន់បានដូរបាទអាចមើលនៅក្នុង app នេះតែម្ដងហើយបងប្អូនអាចមើលច្រើនមែនទែននៅខាងក្នុងនេះបាទដោយដែលបានឃើញស្រាប់នៅត្រង់កន្លែងនេះគឺបងប្អូនអាចធ្វើការ top up បាទបងប្អូនអាចធ្វើការដូរលុយបាទបងប្អូនអាចមើលពីប្រវត្តិនៃការប្រើប្រាស់បាទហើយនឹងបងប្អូនអាចទស្សនានៅសេវាកម្មជាច្រើនដែល mmetfone គេបានកំណត់មកហើយមានផ្សេងច្រើនទៅទៀតបាទដូចជាការទិញលេខទូរស័ព្ទតាមនេះផងដែរអញ្ចឹងបើសិនជាបងប្អូនមាន app បាទ mmetfone នេះគឺបងប្អូនពិតជាទទួលបាននៅព័ត៌មានជាច្រើនមែនទែនជាមួយនឹង app មួយនេះអូខេអញ្ចឹងដំបូងគឺខ្ញុំសូមធ្វើការបង្ហាញពី app នេះដែលបងប្អូនចង់ download វាអញ្ចឹងបើសិនជាបងប្អូនចង់ download វាគឺមិនមានភាពលំបាកទេគឺគ្រាន់តែបងប្អូនបាទគឺគ្រាន់តែបងប្អូនចូលទៅក្នុង Play Store មកបាទបន្ទាប់មកបងប្អូនគ្រាន់តែវាយពាក្យថា mmetfone បាទឥឡូវខ្ញុំសូមធ្វើការបង្ហាញអញ្ចឹងបងប្អូនចុចត្រង់កន្លែង Play Store ហ្នឹងគឺចំពោះអ្នកដែលប្រើប្រាស់ទូរស័ព្ទ Android បន្ទាប់មកបងប្អូនចុចត្រង់កន្លែង search ខាងលើនេះមកហើយបន្ទាប់មកបងប្អូនវាយពាក្យថា mmetfone សរសេរតែ m ពីរដងមកវានឹងចេញហើយបាទនេះគឺជា app របស់ mmetfone ហើយអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងនេះបងប្អូនគ្រាន់តែចុច install មកបាទអញ្ចឹងយើងគ្រាន់តែធ្វើការរងចាំបន្តិចនៅពេលដែលវាដើរចប់គឺយើងអាចចូលមើលតែដំបូងឡើយគឺយើងត្រូវការចុះឈ្មោះសិនក្រោយពីយើងបានដំឡើងរួចពីព្រោះថា app នេះគឺតម្រូវឲ្យយើងធ្វើការចុះឈ្មោះជាមុនសិនដើម្បីប្រើប្រាស់វាបាទឥឡូវមុននឹងទន្ទឹមនឹងធ្វើការ download មិនទាន់ចប់គឺខ្ញុំសូមធ្វើការណែនាំនៅ channel របស់ខ្ញុំបន្តិចសិនបាទខ្ញុំសូមធ្វើការណែនាំ channel របស់ខ្ញុំបន្តិចបាទ channel នេះគឺមានឈ្មោះថា Meysoeu ហើយបងប្អូនអាចចូលទៅមើលក្នុង channel នឹងមកហើយបងប្អូននឹងឃើញនៅវីដេអូជាច្រើនដែលខ្ញុំបានធ្វើពាក់ព័ន្ធទៅនឹងរបៀបក្នុងការរកលុយពាក់ព័ន្ធទៅនឹងបាទរបៀបក្នុងការដំឡើងឬក៏របៀបក្នុងការបង្កើតនៅកាបូបលុយផ្សេងដូចជាកាបូបលុយ PayPal បាទកាបូបលុយPay កាបូបលុយ MPay អីជាដើមបាទអញ្ចឹងបងប្អូនអាចទស្សនាមើលវីដេអូរបស់ខ្ញុំនឹងទៅហើយបងប្អូននឹងទទួលបាននូវចំណេះដឹងមួយចំនួនបាទអញ្ចឹងមិនជាបាទចំណេះដឹងហ្នឹងមិនជាច្រើនអីណាស់ទេគ្រាន់ថាអ្វីដែលខ្ញុំបានដឹងគឺខ្ញុំបានធ្វើការបង្ហាញជូននៅខាងក្នុង channel នេះតែម្ដងបាទដើម្បីទទួលបាននៅវីដេអូផ្សេងទៀតបងប្អូនអាចធ្វើការចុចនៅប៊ូតុង Subscribe ទៅហើយនឹងចុចរូបកណ្ដឹងទៅគឺបងប្អូននឹងទទួលបាននៅវីដេអូផ្សេងតទៅទៀតបាទពី channel របស់ខ្ញុំពីព្រោះថាខ្ញុំនឹងធ្វើការ upload វីដេអូជារឿយអញ្ចឹងទៅអញ្ចឹងបើសិនជាបងប្អូនចង់តាមដានទស្សនានៅវីដេអូដែលខ្ញុំបានធ្វើបាទបងប្អូនអាចធ្វើការចុចនៅ Subscribe ហើយនឹងចុចរូបកណ្ដឹងនោះបងប្អូននឹងទទួលបាននៅព័ត៌មានឬក៏វីដេអូដែលខ្ញុំបានធ្វើអូខេឥឡូវយើង app របស់យើងបានតម្លើងចប់ហើយអញ្ចឹងយើងគ្រាន់តែចុច open ឬក៏យើងចុច finish ត្រង់នេះតែម្ដងក៏បានដែរបាទអញ្ចឹងបងប្អូនមិនចាំបាច់បើកនៅត្រង់កន្លែងនេះក៏បានយើងចុចគ្រាន់តែចុច finish ហើយយើងនឹងទៅបើកនៅ app ដែលយើងបានដំឡើងរួចជាស្រេចនៅលើអេក្រង់ទូរស័ព្ទរបស់យើងបាទនេះក្រោយពីបងប្អូនបានធ្វើការ install រួចហើយគឺបងប្អូននឹងឃើញ app របស់ mmetfone បាននៅលើអេក្រង់ទូរស័ព្ទរបស់បងប្អូនអញ្ចឹងបន្ទាប់មកបងប្អូនចុចលើវាបាទយើងចុចលើវាមកបន្ទាប់មកវាឲ្យយើង allow អញ្ចឹងយើងចុច allow នេះមកបាទបន្ទាប់មកទៀតយើងចុចយក allow មួយទៀតមកបាទ
បាទបន្ទាប់មកគឺត្រង់កន្លែងនេះយើងឃើញថាមានប្រអប់2បាទប្រអប់ទាំងពីរនេះគឺគេឲ្យយើងបំពេញលេខទូរស័ព្ទហើយនិងលេខសម្ងាត់ប៉ុន្តែដើម្បីបំពេញនៅត្រង់កន្លែងនេះបានលុះត្រាតែបងប្អូនមានករណីរួចហើយអញ្ចឹងចំពោះបងប្អូនដែលមិនទាន់មានករណីទេបងប្អូនមិនទាន់អាចចុចនៅត្រង់កន្លែងនេះបានទេបើទោះបីជាយើងចុចបានក៏វាមិនអាចឲ្យយើងចូលទៅបានដែរអញ្ចឹងអ្វីដែលសំខាន់គឺបងប្អូនត្រូវបង្កើតជាមុនសិនអញ្ចឹងដើម្បីធ្វើការបង្កើតបងប្អូនត្រូវមើលឲ្យគ្រប់ជ្រុងជ្រោយសិនណាត្រង់កន្លែងនេះគឺចូលករណីអញ្ចឹងអាខាងលើនេះគឺសម្រាប់អ្នកដែលគាត់មានករណីរួចហើយអានេះគឺក្នុងករណីដែលយើងភ្លេចលេខកូដសម្ងាត់ហើយបន្តមកទៀតនេះយើងចូលប្រើ 3G ឬក៏ 4G អញ្ចឹងទៅអញ្ចឹងត្រង់កន្លែងនេះគឺបងប្អូនទៀមទាធ្វើការបង្កើតករណីជាមុនសិនណាបាទអញ្ចឹងបងប្អូនចុចត្រង់កន្លែងនេះបង្កើតករណីបាទយើងចុចនៅត្រង់នេះមកបាទបន្តមកគឺបងប្អូនដាក់លេខទូរស័ព្ទរបស់បងប្អូនអញ្ចឹងទៅបាទឥឡូវខ្ញុំសូមមកធ្វើការបំពេញលេខទូរស័ព្ទរបស់ខ្ញុំបន្តិចសិនបាទអញ្ចឹងលេខទូរស័ព្ទរបស់ខ្ញុំបាទសូមរងចាំបន្តិចខ្ញុំកំពុងតែបំពេញលេខទូរស័ព្ទបាទនេះគឺជាលេខទូរស័ព្ទរបស់ខ្ញុំហើយបន្ទាប់មកយើងអាចបង្កើតលេខកូដបាទលេខកូដនេះយើងអាចដាក់ប្រមាណក៏បានដែរបាទឥឡូវខ្ញុំសូមដាក់លេខកូដទៅតាមលេខទូរស័ព្ទនេះតែម្ដងទៅបាទ48 248តបមកយើងចុចបញ្ជាក់ម្ដងទៀតបាទបញ្ជាក់ម្ដងទៀតទៅអញ្ចឹង088 248បាទបន្ទាប់មកសូមបញ្ជាក់ណាត្រង់នេះគឺលេខទូរស័ព្ទយើងអាចដាក់លេខកូដសម្ងាត់នឹងដាក់ធ្វើម៉េចឲ្យងាយស្រួលក្នុងការចាំហើយខាងក្រោមនេះគឺលេខកូដទាំងពីរនឹងត្រូវតែដូចគ្នាបាទអានេះគឺបញ្ជាក់សម្រាប់បង្ហាញថាយើងនឹងពិតជាបានវាយលេខកូដបានត្រឹមត្រូវបន្ទាប់មកបងប្អូនចុចត្រង់ពាក្យថាបង្កើតគណនីបាទយើងចុចបង្កើតគណនីហើយបន្ទាប់មកគឺបងប្អូននឹងទទួលសារពីក្រុមហ៊ុនបាទនេះគឺជាសាររបស់ក្រុមហ៊ុនហើយអញ្ចឹងបងប្អូនចុចមកគឺ3783សូមមើលតិចសិនបាទនៅត្រង់ណាចេះ378340បាទខ្ញុំមើលម្ដងទៀតគឺលោកខុស3783បាទ378340បាទបន្ទាប់មកយើងចុចដំណើរមកបាទឥឡូវយើងបានបង្កើតរួចហើយក្រោយពីបង្កើតរួចហើយគឺបងប្អូនអាចចូលគណនីបានបាទយើងអាចចូលបានអញ្ចឹងបងប្អូនចុចត្រង់នេះគឺដាក់លេខទូរស័ព្ទរបស់បងប្អូនសារជាថ្មីមកបាទឧទាហរណ៍ថា088 បាទបន្ទាប់មកនេះគឺជាលេខកូដសម្ងាត់របស់យើងហើយអញ្ចឹងលេខកូដសម្ងាត់យើងវាយទៅតាមនឹងមកបាទគឺ088 8748បាទហើយបន្តមកទៀតបាទគឺបងប្អូនអាចចុចត្រង់កន្លែងចូលគណនីបាទយើងចូលគណនីយើងចុចត្រង់នេះមកបាទហើយបន្ទាប់មកគឺបងប្អូនក្រោយពីបងប្អូនបានធ្វើការដំឡើងរួចហើយគឺបងប្អូននឹងទទួលបាន$150ដោយយើងប្រើប្រាស់រយៈពេលបាន2ថ្ងៃចំពោះ mmetfone អញ្ចឹងគឺគេបានលើកទឹកចិត្តឲ្យយើងបាទក្នុងការលេងជាអ៊ីនធឺណិតលេងអីជាដើមហ្នឹងទៅអញ្ចឹងបងប្អូនចុចត្រង់ថាបដូរយកបាទយើងយកត្រង់នឹងមកអូខេអញ្ចឹងនៅត្រង់កន្លែងនេះគឺបងប្អូននឹងឃើញបាទបងប្អូននឹងចូលមកដល់ទម្រង់ខាងក្នុងនឹងហើយអញ្ចឹងបងប្អូនអាចមើលបាទនេះគឺជាគណនីគោលបាទ$1ហើយនេះបដូរគឺ$47.5បាទចំនួននាទី free បាទ25នាទីបាទនេះគឺជាទិន្នន័យរបស់យើងទេបាទនេះសម្រាប់កាដូណាបាទកាដូ50ហើយបន្ទាប់មកបងប្អូនមើលត្រង់កន្លែងនេះគឺមានបញ្ចូលទឹកប្រាក់មានគម្រោងបដូរលុយមានប្រវត្តិកាត់ទឹកប្រាក់បាទមានសេវាកម្មមានទិញលេខមានshare អីជាដើមណាបាទហើយខាងក្រោមនេះគឺពាក់ព័ន្ធទៅនឹងសេចក្តីណែនាំសម្រាប់អ្នកណាបាទបងប្អូនអាចមើលនៅត្រង់កន្លែងនេះបានបាទនេះគឺសិតតែជាសេចក្តីណែនាំអីយ៉ាងជាដើមបងប្អូនអាចមានពេលមកអង្គុយមើលអាការណែនាំរបស់គេហ្នឹងក៏ជាការល្អដែរបាទអាហ្នឹងវាពាក់ព័ន្ធទៅនឹងគម្រោងស្អីផ្សេងណាបាទអូខេឥឡូវឧបមាថាខ្ញុំសូមធ្វើការបង្ហាញពាក់ព័ន្ធទៅនឹងសេវាកម្មតិចចុះព្រោះថា mmetfone ឥឡូវគេមានសេវាកម្មច្រើនគួរសមដែរហើយបងប្អូនអាចធ្វើការភ្ជាប់នៅគម្រោងទាំងអស់នោះបាទអញ្ចឹងចំពោះគម្រោងទិន្នន័យបាទបងប្អូនអាចមើលនៅតាមនឹងបើសិនជាបងប្អូនចង់ភ្ជាប់
បាទបងប្អូននេះចំណាយតែ$1ទេគឺបងប្អូនបានមេហ្គាបៃគឺ1.50មេហ្គា1500មេហ្គាបៃបាទក្នុងសុពលភាពគឺរយៈពេល1សប្តាហ៍បាទនេះគឺបងប្អូនឃើញហើយចំពោះខ្ញុំគិតថាគម្រោងមួយនេះក៏ជាគម្រោងមួយល្អដែរគឺយើងអាចបាទប្រើប្រាស់បានអ៊ីនធឺណិតឯបានគ្រាន់បើដែរណាក្នុងរយៈពេល1សប្តាហ៍យើងទទួលបាន1500មេហ្គាបៃអញ្ចឹងនេះគឺទំហំនេះធំគ្រាន់បើដែរប៉ុន្តែចំពោះខ្ញុំគឺមិនទាន់គ្រប់ទេបាទបងប្អូនអាចមើលតទៅទៀតបាទនេះគឺ$2គឺបងប្អូនអាចទទួលបាននៅ350មេហ្គាបៃនេះគឺច្រើនគ្រាន់បើដែរបាទច្រើនគួរសមតែនេះគឺយើងចំណាយរហូតដល់ទៅ$2បាទបន្តមកទៀតគឺបងប្អូនអាចមើលគម្រោងផ្សេងជាច្រើនទៀតនៅក្នុងនេះបាទបងប្អូនមើលទៅថាតើគម្រោងមួយណាដែលបងប្អូនពេញចិត្តបងប្អូនគួរតែភ្ជាប់គម្រោងនឹងទៅបាទអញ្ចឹងចំពោះខ្ញុំគឺខ្ញុំពិតជាត្រូវការគម្រោងមួយចំនួនដែលយើងចំណាយប្រាក់តិចប៉ុន្តែយើងទទួលបាននៅការប្រើប្រាស់បានយ៉ាងគួរសមដែរអញ្ចឹងណាបាទអញ្ចឹងបងប្អូនអាចមើលនៅគម្រោងជាច្រើនរបស់ mmetfone អីចឹងទៅហើយនេះគឺជាគម្រោងដែលខ្ញុំបានភ្ជាប់អីចឹងទៅបាទសម្រាប់ខ្ញុំនេះគឺខ្ញុំគម្រោងYouTube ក្នុងមួយសប្តាហ៍គឺ$1ទេគឺយើងអាចមើល YouTube បានមួយសេរីតែម្ដងបាទអញ្ចឹងគឺខ្ញុំជ្រើសរើសយកគម្រោងមួយនេះបាទអញ្ចឹងខ្ញុំសូមមកធ្វើការបង្ហាញជូនបងប្អូនត្រឹមតែប៉ុណ្ណេះចុះហើយបងប្អូនអាចធ្វើការសិក្សាបន្ថែមទៀតអីចឹងទៅបាទអញ្ចឹងបើសិនជាបងប្អូនមើលថាត្រង់កន្លែងណាដែលមិនយល់អីអាចខមមិនសួរខ្ញុំក៏បានដែរបាទកន្លែងណាដែលខ្ញុំអាចឆ្លើយបានខ្ញុំឆ្លើយអត់បានក៏ខ្ញុំអាចនឹងសួរគេបន្ថែមទៀតអីចឹងទៅបាទអញ្ចឹងខ្ញុំសូមបង្ហាញវីដេអូត្រឹមតែប៉ុណ្ណេះចុះយើងនឹងជួបគ្នានៅវីដេអូក្រោយបាទអរគុណបាយបាយ